បាទខ្ញុំបាទសូមលំអរកាយគោរពជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនដែលនិយមតាមដាននៅចំណេះដឹងបាទពាក់ព័ន្ធនឹងឱសថបុរាណទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទថ្ងៃនេះខ្ញុំបាទសូមលើកយកនៅឱសថបុរាណរបស់ខ្មែរយើងមួយបាទដែលមានឈ្មោះថាកន្តាំងហែបាទកន្តាំងហែគឺប្រិមិត្តពុកម៉ែបងប្អូនមួយចំនួនបាទទៅតាមស្រុកសាចំការគឺបានស្គាល់ច្បាស់ណាស់បាទគឺជារុក្ខជាតិម្យ៉ាងតែវាដុះដោយខ្លួនឯងនៅតាមមាត់បឹងទន្លេបាទតំបាំងនិយាយរួមគឺដីលិចទឹកបាទដីតែមានទឹកលិចទឹកគឺវាតែងតែដុះបាទហើយវាបន្តពូជដោយគ្រាប់បាទអញ្ចឹងបងប្អូនដែលមិនស្គាល់គឺអាចសង្កេតតាមរយៈវីដេអូខ្ញុំបាទនេះបានបាទបងប្អូនសង្កេតមើលបាទស្លឹករបស់វាគឺតោលបាទរាងផ្លែលំពេងមានតោងស្លឹកខ្លីបាទហើយបន្ទះស្លឹករបស់វាគឺមានរោមតិចតិចបាទរោមពណ៌សនៅក្នុងនោះដែរគឺវាមានផ្កាបាទផ្កាវាដុះជាគូបាទហើយវាមានផ្លែមាននៅខាងចុងមានផ្កាច្រើនបាទពណ៌សហើយនៅក្នុងការព្យាបាលរបស់កន្តាំងហែគឺវាមានអត្ថប្រយោជន៍នៅក្នុងការព្យាបាលនៅជំងឺមួយចំនួនបាទអញ្ចឹងបងប្អូនដែលមានបញ្ហារាក់ស៊ីធ្មេញកន្តាំងហែនេះគឺអាចជួយបងប្អូនបានកុំឲ្យរាក់ស៊ីធ្មេញដោយយើងយករុក្ខជាតិកន្តាំងហែនេះបាទយកទៅពុកបាទបងប្អូនយករុក្ខជាតិកន្តាំងហែនេះទៅពុកយកទឹករបស់វាបាទបុកយកទឹករបស់វាសម្រាប់កពុលមាត់អញ្ចឹងបងប្អូនអាចបំបត្តិនៅបញ្ហារាក់ស៊ីធ្មេញបានផងដែរហើយបងប្អូនដែលមានបញ្ហាក្តៅបាទឬក៏បញ្ហាក្អកអញ្ចឹងបងប្អូនអាចយករុក្ខជាតិកន្តាំងហែនេះសម្រាប់ព្យាបាលផងដែរបាទដោយយើងអាចយកវាមកដាំទឹកផឹកបាទពីទម្ងន់វាពី15ទៅ30ក្រាមនៅក្នុងមួយថ្ងៃបាទបាទអញ្ចឹងនេះចំពោះបងប្អូនដែលចង់ព្យាបាលនៅបញ្ហាបញ្ចុះកម្ដៅហើយនិងក្អកហើយបងប្អូនស្ត្រីបាទបងប្អូនស្ត្រីដែលមានបញ្ហាធ្លាក់សក៏អាចយករុក្ខជាតិកន្តាំងហែនេះឬក៏ឫសរបស់វាបាទឫសស្ងួតគឺយើងប្រើពី15ទៅ30ក្រាមសម្រាប់ដាំទឹកផឹកនៅក្នុងមួយថ្ងៃបាទហើយអត្ថប្រយោជន៍មួយទៀតរបស់កន្តាំងហែគឺសម្រាប់ព្យាបាលនៅឡើងឈាមបាទឬក៏ក្រមបាទអញ្ចឹងបងប្អូនដែលមានបញ្ហាឡើងឈាមបាទលេបថ្នាំទៅមិនបាត់បាទជឿជាក់ថាបងប្អូនមួយចំនួនគាត់ឡើងឈាមហើយលេបថ្នាំអត់បាត់សោះបាទអញ្ចឹងគាត់កាក់កបជាមួយនឹងឱសថបារាណអញ្ចឹងគាត់អាចយករុក្ខជាតិកន្តាំងហែនេះគឺយកមកដាំទឹកផឹកបានបាទអញ្ចឹងគឺវាអាចជួយបងប្អូនឲ្យបញ្ចុះឈាមបានផងដែរបាទអញ្ចឹងរុក្ខជាតិកន្តាំងហែនេះគឺមានអត្ថប្រយោជន៍ប៉ុណ្ណេះបាទសង្ឃឹមថាបងប្អូននឹងស្ដាប់តន់ហើយនឹងយល់បាទអាចយកទៅប្រើប្រាស់នៅក្នុងការព្យាបាលជំងឺរបស់បងប្អូនបាទហើយជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនទាំងអស់បាទសូមឲ្យមានសុខភាពល្អបាទជៀសផុតនៅជំងឺតម្កាត់ទាំងឡាយបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា